សូមជូនរឿងគ្មានថ្ងៃវិលវិញភាគទី1តែមេស្រឡាញ់ប្រចាំងពពកទីទុយហើយជ្រងហើយរោគចំណៃវិចាតនសៃរាល់កំហុសឆ្គងទាំងអស់គ្មានថ្ងៃអាចវិលត្រឡប់មកដូចដើមឡើយរូបគ្រប់ចែងបានធ្វើហ៊ូតាហាប៉ុន្តែអ្វីដែលសំខាន់សម្រាប់ជីវិតនោះគឺត្រូវរស់នៅបន្តទៀតយ៉ាងនេះគឺត្រូវដឹងខ្លួនសារជាថ្មីព្រមកាយប្រែធ្វើនៅអ្វីដែលត្រឹមត្រូវបន្តទៅមុខព្រោះមនុស្សយើងគឺសម្លឹងទៅមុខមិនមែនសម្លឹងថយក្រោយទេមិនថារឿងកន្លងហ៊ូទៅយ៉ាងនេះហើយយើងគិតថាមិនអាចចាប់ផ្ដើមសារជាថ្មីដោយសារតែយឺតពេលនោះគឺមិនត្រឹមត្រូវឡើយសក់ចាត់ចាប់ផ្ដើមយឺតពេលប្រសើរជាងមិនចាប់បដាប្រៀបដូចជាបងដែលព្រមឈោងដៃទៅទទួលអូព្រមដឹកដៃអូនដើរទៅមុខបន្តទៀតចាប់ផ្ដើមតាំងពីចំណុចសូន្យតទៅព្រោះបងដឹងថាកំហុសដែលធ្វើហួសតាហានមិនអាចទៀមទាយកអ្វីមកវិញឡើយបើបងចំណេះចិត្តស្វែងរកភាពត្រឹមត្រូវបងត្រូវបាត់បង់អូដូច្នេះបងមានតែព្រមទទួលជោគអ្វីនៅចំពោះមុខដើរទៅតាមផ្លូវរបស់បេះដូងដើម្បីសុភមង្គលក្នុងជីវិតមិនមែនបណ្ដោយឲ្យជីវិតកប់ជ្រៅក្នុងស្រមោលអតីតកាលឡើយជុំហើយប្រែប្រួនប្រួនមួយជីវិតប្រខានជួបចិត្តប្រត់ប្រួងកម្មពីជប់កាន់តែជ្រៅនៅតាមផ្លូវមិនស្ទើរជាមានអ្នកធ្វើដំណើរទៅមកឡើយព្រោះពេលនេះមេឃកំពុងតែជិតភ្លីពន្លឺភ្លើងសសរដងគោមបំភ្លឺតាមថ្នល់ជីរថយន្តឡង់គ្រីសើពណ៌ខ្មៅទំនើបឆ្នាំ2010កំពុងបើកតាមផ្លូវបរមម្នាក់អង្គុយនៅបាំងខាងក្រៅអាយុប្រហែលជា50ឆ្នាំប្លាយស្តក់លបាយអាចខ្លាមុខមាត់មានអំណាចមុតមួរប៉ុន្តែបង្កប់ដោយក្តីកង្វល់លោកកំពុងពិនិត្យឯកសារជ្រួញចិញ្ចើមមិនឈប់ខណៈនោះមានម៉ូតូធំមួយបើកមកឯប្លានរបស់លោកសារ៉េរួចដកកំភ្លើងដែលមានតកណ្ដុងខ្ទប់សំលីបាញ់តម្រង់លោកសារ៉ាភ្លីក្របកំភ្លើងទំលុះត្រង់លោកសារ៉េបាញ់ឈាមជោកអាននៃឆាតដែលកំពុងបើកឡានបើកផ្នែកធំធំទាំងភ្នាក់ផ្អើលរួចក៏ដកកំភ្លើងបាញ់ទៅខ្មានកំភ្លើងវិញប៉ុន្តែវាបាក់ម៉ូតូគេចាំងរហ័សនេះឆាតជាអង្គរៈលោកសារ៉េហើយក៏ជាអ្នកបាញ់កំភ្លើងត្រង់មិនធម្មតាដែរគេបានចាំស្មារតីតកោមួយគ្រាប់តែវាបាក់ម៉ូតូគេលឿនពេកតើបនេះឆាតតែមិនតួម្យ៉ាងនេះឆាតបារម្ភពីចវាយនេះដែលកំពុងមានរបូតនេះឆាតប្រញាប់បើកឡានទៅមន្ទីរពេទ្យភ្លាមព្រោះលោកសារ៉េស្លាប់បាត់ស្មារតីទៅហាងលោកសារ៉េជាអ្នកចំនួនដែលមានមុខមាត់បំផុតគាត់មានសហគ្រាសធំធំក្នុងទីក្រុងសន្តាគីនិងក្លឹបហាត់ប្រាណទំនើបជាច្រើនកន្លែងទីលោកសារ៉េមានកូនប្រុសតែម្នាក់គត់ប៉ុន្តែគេបែរជាមិនចូលចិត្តធ្វើចំនួនដូចឪពុកឡើយគេស្រឡាញ់ការងារជាពេទ្យពេលនេះគេរៀនផ្នែកដុកទ័រហើយមាន clinic ផ្ទាល់ខ្លួនថែមទៀតទោះបីលោកសារ៉េខឹងនឹងកូនប្រុសដែលមិនព្រមទទួលការជំនួសលោកប៉ុន្តែលោក
ក៏មិនចំទាស់នឹងបំណងកូនប្រុសដែរព្រោះលោកស្រឡាញ់កូនប្រុសខ្លាំងណាស់ខ្មាន់កំភ្លើងបិទមុខបើកម៉ូតូកាត់ភ្លៀងទៅទឹកជើដៃហូរឈាមមិនឈប់ស្រាប់តែឡានមួយគ្រឿងបើកកាត់ពីមុខម៉ូតូធ្វើឲ្យគេភ្ញាក់ចាប់ហ្វ្រាំងម៉ូតូទាំងរហ័នដួលត្រឡប់ទៅឡានទៅលើថ្នល់ចំណែកឡានវិញចាប់ហ្វ្រាំងរេចង្កូតពេញផ្លូវព្រោះសត្វតែបើកលឿនដូចគ្នាម្ចាស់រថយន្តចុះទៅលើឡានយ៉ាងរហ័នកំឡុងម្នាក់វ័យប្រហែលជា27ទៅ28ឆ្នាំរូបរាងអង្អាចមេតមុំខ្ពស់ស្រឡះកៅភ្នែកមុតថ្លាចិញ្ចើមក្រាស់ខ្មៅច្រមុះស្រួចថ្ពាល់ខូចសំនឹងផ្ទៃមុខសំមត់ដូចមនុស្សស្រីកាត់សក់ខ្លីសំជាសភាពបរោះគេពាក់អាវសជាមួយនឹងខោខ្មៅមើលទៅរតៃសង្ហាមេនប់សង្ហាជួយលើកម្ចាស់ម៉ូតូទាំងបរោះស្រាប់តែគេភ្ញាក់ព្រឺព្រោះការពិតជាមនុស្សស្រីដំបូងស្មានថាជាប្រុសសក់នាងលើកផុតកញ្ចឹងកមុខស្រីស្លេកស្លាំងព្រោះរបូតដែលត្រូវនេះឆើតបាញ់ឈាមហូរមិនឈប់ថែមទាំងម្ដូរម៉ូតូបោកអស់ទំហឹងទីបបូរមាត់ស្រីមានទម្រង់ច្រមុះស្រួចចិញ្ចើមវែងផុតកន្ទុយភ្នែកចង្កាប្រេកត្រគាកសាពេលដែលនាងស្លេកខោខ្មៅរឹបរាងបែបនេះកាន់តែស្រស់ស្អាតឆោមល្អខំតបខ្លួនងើបចេញពីដៃអ្នកកំឡោះខ្ញុំមិនអីទេម៉ាណអ្វីស្ទុះងើបតែត្រូវដូរស្រាប់ទៅវិញនរិសង្ហាស្ទុះទៅតុបកាយស្រីជួស្រាប់តែគេបើកភ្នែកធំធំពេលឃើញឈាមហូរតាមទឹកឈាមហូរច្រើនណាស់ខ្ញុំបើកឡានប៉ះអ្នកនាងរបួសធ្ងន់ដល់ម្លឹងចាំខ្ញុំនាំអ្នកនាងទៅមន្ទីរពេទ្យស្រីល្អក្តោបដៃរបួសក្រវីក្បាលមកស្មាខ្ញុំមិនទៅពេទ្យទេអរគុណតែខ្ញុំមិនអីទេកំពុងតែប្រកែកគ្នាស្រាប់តែស្រស់ស្រីក្រឡេកឃើញម៉ូតូត្រៃមួយជីកគ្នាពីរនាក់កំពុងបើកតម្រង់មករកនេះកៅភ្នែកស្រីរវិសនេះឆោមល្អឃើញពួកវាដកកំភ្លើងបំរងបាញ់មកនេះស្រីស្រស់ស្ទងើបទាញកាយមនុស្សសង្ហាកិច្ចតពូនក្បែរឡាក្របកំភ្លើងប្រឆាក់នឹងថ្នល់បែកផ្កាភ្លើងទាំងកណ្ដាលភ្លីម៉ាណវីរុញអ្នកកំឡោះចូលឡើងនៅស្លើដណេចង់ស្លាប់មែនទេឆាប់បើកឡានចេញទៅនរិសង្ហាទៅតែភ្ញាក់អារម្មណ៍ព្រោះអំបញ្ញមិញរវល់តែផាំងនឹងហេតុការដែលមិនធ្លាប់ជួបប្រទេសអ្នកកំឡោះចូលក្នុងឡានរួចឆ្លងទៅកន្លែងចង្កូតឡានចំណែកនាងក្រមុំចូលទៅអង្គុយក្បែរមនុស្សសង្ហាយ៉ាងរហ័សមើលទៅស្រីស្រស់ពិតជារហ័សរហូននិងរឹងមាំខ្លាំងណាស់សំបីតែមានរបបពេញខ្លួនតាហាក៏អាចគេចផុតពីក្របកំភ្លើងបានទីអ្នកកំឡោះបើកឡានចេញទៅយ៉ាងលឿនពួកខេតកោបត់ម៉ូតូតាមពីក្រោយភ្លីពួកវាបាញ់រះទៅឡានទំនើបធ្វើឲ្យមាត់ធ្លុះគ្រប់កន្លែងមានអបសង្ហាបញ្ជាចង្កូតឡានទាំងបីដងលោតញាប់ដាច់ផិតផៃស្រីល្អខាំមាត់ដកកំភ្លើងអើតាមកញ្ចក់បាញ់បង្អាក់ដំណើរពួកវាអ្នកកំឡោះបើកភ្នែកធំធំទឹកមុខផិតផៃនាងមានកំភ្លើងឆោមល្អមិនរវល់នឹងគេទេព្រោះពេលនេះនាងកំពុងតែតតាំងអារម្មណ៍តបតល់ជាមួយពួកខេតកោ
ស្រស់ស្រីតម្រង់កំភ្លើងបានចាំកង់ម៉ូតូជន់ពីលធ្វើឲ្យវាតប់ចង្កូតមិនជាប់ដួលត្រឡប់ត្រឡិនតម្រំទៅលើកម៉ូតូរួចឡានរបស់អ្នកកំឡោះសង្ហាបើកទៅបាត់ស្រមៅចេតនាជាឃាតករស៊ីឈ្នួលស្រីល្អត្រូវចិញ្ចឹមនិងវឹកហាត់សម្រាប់ធ្វើជាអ្នកពិឃាតចេតនាជាកូនកំប្រីបានប្រមុកអ្នកលេងម្នាក់យកនាងទៅចិញ្ចឹមតែគេចិញ្ចឹមនាងសម្រាប់ប្រើជាប្រយោជន៍ប៉ុណ្ណោះចេតនាត្រូវតែគោរពនិងធ្វើតាមបញ្ជាគេគ្រប់យ៉ាងព្រោះនាងចម្បែកគុណចិញ្ចឹមជីវិតបើគេមិនយកនាងទៅចិញ្ចឹមទេពេលនេះនាងនឹងប្អូនស្រីប្រហែលជាស្លាប់ដោយសារអត់ឃ្លីឬត្រូវគេតាមសម្លាប់ផ្ដាច់ពូជក៏ថាបានចេតនាមិនចាំថាមានរឿងអ្វីកើតឡើងចំពោះគ្រួសារនាងទេប៉ុន្តែរូបភាពដែលចេតនាចាំគ្មានថ្ងៃផ្លិចគឺពេលឃាតករសម្លាប់ឪពុកម្ដាយពួកវាសាហាវប្រៃផ្សែងណាស់ដោយសារតែខ្លាចពេកតើបចេតនានឹងប្អូនស្រីសន្លប់ពេលដឹងខ្លួនឡើងវិញក៏នៅជាមួយឪពុកចិញ្ចឹមតាហាពេលនេះឃាតករឈប់តាមមកហាងម៉ែនៅវិញប្តីក្បាលនឹងពុកឡាទាំងល្វើរស់នៅក្នុងជីវភាពដូចនេះគឺមិនខុសពីការដើរលើស្ពីនម៉ាច់រីកឡើងជុំវិញខ្លួនពោពេញទៅដោយគ្រោះថ្នាក់បបោមាត់ស្រីស្លេកស្លាញ់គ្មានឈាមមួយដំណក់ព្រោះឈឺចាប់មុខរបួសនរៈសង្ហាដៀងភ្នែកលួចមើលមុខស្រស់ស្រីនាងពិតជាមិនមែនស្រីធម្មតាទេថ្វីដៃបាញ់កំភ្លើងរបស់នាងអស់ចានណាកៅភ្នែកមុតស្រួចអ្នកកំឡោះមិនដឹងថានាងរត់គេចពីអ្វីហើយមានរឿងជាមួយណាទៅមានរបួសបែបនេះអំបញ្ញមិញអ្នកភ័យមិនស្ទើរដែរព្រោះមិនធ្លាប់ជួបហេតុការប្រលឹងចង់សាក់យ៉ាងនេះស្មានថាត្រូវស្លាប់ដោយគ្មានមូលហេតុតាហាមានប់សង្ហាឧទានតាច់តាច់ខ្ញុំគិតថាអ្នកនាងគួរតែទៅពេទ្យទៅព្រោះមើលទៅរបួសដូចជាធ្ងន់ណាស់ស្រីល្អក្រវីក្បែរខ្ញុំមិនអាចទៅពេទ្យបានទេអ្នកកំឡោះមើលមុខស្រីស្រស់អ្នកឆ្ងល់ហេតុអ្វីទៅអ្នកនាងធ្វើអ្វីខុសមែនទេតើបខ្លាចមិនហ៊ានទៅពេទ្យម្យ៉ាងទៀតអ្នកត្រូវតែប្តឹងប៉ូលីសប្រទេសមានច្បាប់មិនមែនម្ដែងបាញ់គ្នាហើយបែរជានៅស្ងៀមមិនមាត់កោយ៉ាងនេះទេនូនល្អងបើកភ្នែកធំធំមកមួរចេតនាយកកំភ្លើងភ្ជង់អ្នកកំឡោះបើមិនចង់ស្លាប់កំសូននាំច្រើនឆាប់បើកឡានទៅតាមផ្លូវដែលខ្ញុំប្រាប់តើនរៈសង្ហាងក់ក្បាលញាប់ស្អេរួចបើកឡានទៅតាមផ្លូវដែលចេតនាប្រាប់មកដល់វិឡាកូនកាត់យ៉ាងសាមញ្ញក្នុងដីលោតូចល្មមទីនេះស្ងាត់ណាស់ជាផ្ទះដែលចេតនាសម្រាប់លាក់ខ្លួនហើយគ្មាននរណាដឹងនឹងស្គាល់ឡើយស្ទុំបៃតែឪពុកធម៌របស់នេះព្រោះចេតនាលួចតិចតុកព្រោះនៅក្នុងជីវិតដែលឃាតករត្រូវតែមានកន្លែងលាក់ខ្លួនឲ្យបានច្រើនទៅប្រសើរជាពិសេសចេតនាមិនទុកចិត្តនរណាទាំងអស់ពេលនេះក្រៅពីខ្លួនឯងយុវៈកំឡោះបត់ឡានទៅមិនហ៊ានកំរើខ្លួនទេព្រោះខ្លាចចេតនាបាញ់សម្លាប់បំបាត់មួយមិនគួរណានារីរូបស្អាតដូចជារចនាបែរជាមានចិត្តដាច់ដោះម្លឹងថ្វីត្បិតតែនាងជាបុប្ផាស្រស់ប៉ុន្តែជាបុប្ផាដែលមានបន្លែមុតស្រួលថែមទាំងមានថ្នាំពិសអាចសម្លាប់មនុស្សក្នុងមួយប្រព្រឹត្តភ្នែកចេតនាមួយមុខអ្នកកំឡោះសង្ហាត្រឹងគិតបន្តិចលោកត្រូវជួយខ្ញុំព្រោះពេលនេះខ្ញុំមិនអាចវេកាត់យកក្រុមកំភ្លើងចេញដល់ខ្លួនឯងទេ
មនុស្សសង្ហាបើកភ្នែកក្រឡង់មិនមកស្រស់ស្រាយពេលយកគ្រាប់កំភ្លឺនាងក៏មិននិយាយលេងសើចណាស់ពេលកាត់ត្រូវការឧបករណ៍គ្រប់គ្រាន់ពេលឆាយឆាកបែបនេះមិនអាចទៅរួចទេនាងក្រមុំមិនមកអ្នកកំឡោះមកស្មាមនុស្សដូចខ្ញុំមិនចេះនិយាយលេងសើចទេបើខ្ញុំថាវះបានគឺវះបានហើយឆាប់ចុះតាអ្នកទាំងពីរចុះទៅលើឡានមនវីបោះសោផ្ទះឲ្យនរៈសង្ហាគេចាក់សោរួចនាំគ្នាចូលទៅចេតនាបើកភ្លើងរួចសម្លឹងមនុស្សសង្ហាយ៉ាងមុតប្រអប់ដាក់សម្ភារៈវះកាត់នៅបន្ទប់មេម្យ៉ាងទីកុំចង់រត់ឲ្យសោះបើមិនចង់ស្លាប់ចោលភាពសង្ហារបស់លោកទីនោះនរៈសង្ហាបន្ធូរដង្ហើមធំរួចដើរចូលទៅរកប្រអប់ថ្នាំចំណែកឆំល្អអង្គុយនៅលើសាឡុងមើលរបូតដៃដែលហូរឈាមមិនឈប់អ្នកកំឡោយកប្រអប់ថ្នាំដែលមានកំបាត់វែកកាត់រៀបចំយ៉ាងមានរបៀបមើលទៅនាងម៉ាត់ចាត់នេះប្រហែលជាត្រូវរបូតញឹកញាប់ហើយមើលតើទៅមានថ្នាំគ្រប់យ៉ាងទុកក្នុងផ្ទះបែបនេះនរៈសង្ហាដាក់ប្រអប់ថ្នាំចុះមើលទៅស្រស់ស្រាយមិនមានថ្នាំខត់ឈាមទេថ្នាំស្ពឹកក៏អត់ទេតើឲ្យខ្ញុំវែកកាត់យកក្របចេញយ៉ាងម៉េចទៅចេតនាមើលទៅនរៈសង្ហាផាំងបន្តិចព្រោះមើលទៅគេដូចជាចេះក្បួនពេចច្បាស់ណាស់លោកជាគ្រូពេទ្យមែនទេអ្នកកំឡោះងក់ក្បាលមែនហើយរបួននៅនាងហូឈាមច្រើនណាស់បើមិនប្រើថ្នាំខត់ឈាមមិនអាចវាយកក្របចេញបានទេនៅក្នុងឡានខ្ញុំមានថ្នាំខត់ឈាមតែមិនមានថ្នាំស្ពឹកឡើយដូច្នេះនៅនាងប្រហែលជាត្រូវទ្រាំឈឺហើយព្រោះនាងជាអ្នកមិនព្រមទៅពេទ្យស្រីល្អមើលទៅអ្នកកំឡោះស្រឹងគិតទោះយ៉ាងណាក៏ពេញនេះនាងត្រូវការឲ្យគេជួយដែរភិរិយជាគ្រូពេទ្យកំឡោះរូបសង្ហាគេមិនចាំឲ្យចេតនាឆ្លើយតបទេគេរត់ទៅយកថ្នាំនៅក្នុងឡានភ្លីចំណែកចេតនាកំពុងគិតដល់ពួកខេតកោដែលតាមសម្លាប់នេះតើពួកវាត្រូវការអ្វីភិរិយចូលមកវិញចេតនាញញឹមចង់មកស្មានថារដ្ឋបាលហើយទេតាលោកមានឱកាសរត់មិនក៏មិនរត់ព្រោះលោកគោតដឹងថាខ្ញុំជាមនុស្សដែលអាចសម្លាប់លោកបានគ្រប់ពេលភិរិយតបយ៉ាងប្រងើខ្ញុំជាគ្រូពេទ្យត្រូវតែគោរពចំពោះវិជ្ជាជីវៈរបស់ខ្លួនឯងខ្ញុំមិនដឹងថានេះជានរណាតែរឿងនេះវាមិនមែនជារឿងសំខាន់ទេអ្វីដែលសំខាន់គឺខ្ញុំត្រូវតែព្យាបាលនេះជីវិតមនុស្សសុទ្ធតែមានតម្លៃមិនថាមនុស្សល្អឬអាក្រក់ឡើយតែបើនាងគិតចង់សម្លាប់អ្នកដែលជួយនាងក៏តាមចិត្តចាត់ទុកថាជាសំណាងអាក្រក់របស់ខ្ញុំទៅចុះឆោមល្អមើលទៅភិរិយផ្លឹកបន្តិចការពិតគេជាមនុស្សល្អទោះបីចេតនាជាមនុស្សចិត្តណាស់តែនាងក៏ជាមនុស្សដឹងខុសត្រូវមានគុណសងគុណមានគំនុំសងគំនុំមានប្រសង្ហាលោកណៃបំរងដោះអាវស្រីចេញមនវីភ្ញាក់បើកភ្នែកធំធំចង់ធ្វើស្អីភិរិយក្របីក្បាលតិចតិចមើលទៅស្រស់ស្រីដហូតចិត្តបើមិនដោះអាវឲ្យខ្ញុំយកក្របចេញយ៉ាងម៉េចមិនចាំបាច់ខ្មាស់ទេខ្ញុំធ្លាប់ឃើញច្រើនជាងនេះទៅទីព្រោះខ្ញុំជាគ្រូពេទ្យនេះស្រីល្អខាមាត់ងាកមុខចេញអាវក្រៅស្រីត្រូវដោះទម្លាក់ត្រឹមត្រូវសាច់ស្មាមាត់រលោកលត្រង់ពឹងក្រពុំគូឲ្យព្រឺព្រួតមុខចេតនាប្រែក្រហមដែលក្តីខ្មាស់អៀ
ព្រោះមិនដែលមានប្រុសណាមកសម្លឹងរាងកាយនាងដោយសេរីបែបនេះទេបើមិនដោយសារការចាំបាច់ពេលនេះភិរិយប្រហែលជាត្រូវបាញ់សម្លាប់ចៅព្រោះតែហ៊ានសម្លឹងមើលដើមទ្រូងរបស់នេះឆោមល្អកំហុកដាក់អ្នកកំឡោះបើលោកនៅតែមើលបែបនេះខ្ញុំនឹងខ្វែកភ្នែករបស់លោកចោលភ្លាមនរៈសង្ហាអស់សំណាងាកមុខមកមើលរបោះត្រង់ស្មានាងក្រមុំវិញមុននេះគេផ្លឹកបន្តិចដែរព្រោះលំអស្រីល្អពេកភិរិយដាក់ថ្នាំខត់ឈាមតបចាំងប្រងើមើលទៅពេលនេះអ្នកកំឡោះចាប់ផ្ដើមទម្លាប់នឹងពាក្យគំរាមរបស់ចេតនាហាទោះបីជានាងកាច់បន្តិចតែនាងជាមនុស្សចេះគិតបើមិនចឹងអ្នកប្រហែលជាគ្មានជីវិតមកអង្គុយតវ៉ានឹងនាងដូច្នេះទេព្រោះនេះអាចសម្លាប់អ្នកបានគ្រប់ពេលមិនហត់ទេមួយម៉ាត់ណាក៏សម្លាប់មួយម៉ាត់ណាក៏គំរាមខ្ញុំមិនខ្លាចនាងទេព្រោះបើខ្ញុំចង់ធ្វើអ្វីនាងពេលនេះស្រួលជាងបោកចេញទៅទីព្រោះនាងកំពុងតែមានរបួសតើនាងធ្វើអ្វីខ្ញុំបានទេតែបើសិនជាខ្ញុំខ្លាចហើយមិនអាចវះកាត់បាននោះអ្នកដែលមានគ្រោះថ្នាក់គឺនាងមិនមែនខ្ញុំទេនិយាយចប់អ្នកកំឡោះហុចកន្សែងឲ្យចេតនាមើលមុខនាងក្រមុំនាងទ្រាំបានទេព្រោះឈឺខ្លាំងណាស់មាណវីទម្លាក់កំភ្លឹងចុះរួចយកកន្សែងមកខំយ៉ាងណែងក់ក្បាលដាក់ភេរិយអ្នកកំឡោះបន្ធូរដង្ហើមធំសង្កត់កំបិតចុះវះត្រង់កន្លែងរបួសចេតនាខំកន្សែងដែលញ័រទៅត្រឹកទឹកមុខឈឺចាប់ញើសពេញផ្ទៃមុខភិរិយវិញក៏ញើសដើមពេញថ្ងាដូចគ្នាព្រោះក្របកំភ្លើងចូលជ្រៅហើយនៅគៀកសរសៃថែមទៀតចេតនាខំទ្រាំស្ទើរផុតដង្ហែពេលដែលភិរិយលោកប្រដាប់គៀកចូលទៅក្នុងស្នេះស្រីល្អខ្ញាំដៃអ្នកកំឡោះតតដាច់ឈាមតែមានអបសង្ហាមិនស្រែកទេព្រោះអ្នកដឹងថាចេតនាឈឺភិរិយខំមុតព្យាយាមយកក្របចេញឲ្យបានលឿនមុខស្រីល្អស្លេកអស់គ្រាន់តែយកក្របចេញបែចេតនាអស់កម្លាំងសន្លប់បែភិរិយជូតឈាមនិងរុំរបស់អចោមល្អទាំងបេះដូងលុតញាប់រន្ធានអ្នកធ្វើជាពេទ្យធ្លាប់ឃើញច្រើនជាងនេះទៅទីប៉ុន្តែមិនដែលឃើញលំអស្រីណាល្អដូចជាចេតនាទេនាងពិតជាស្អាតខ្លាំងណាស់គួរឲ្យស្ដីដែលនាងមិនមែនជានារីទន់ភ្លន់ស្លូតបូបើមិនដូច្នោះនាងប្រកាសជានារីដែលបរិសុទ្ធគ្រប់រូបប៉ងប្រាថ្នាមិនខាននរៈសង្ហារមរបស់អចេតនារួចរាល់ទៅបលៀងរបស់ខ្លួនឯងមានឧបសង្ហាផ្លាស់សម្លៀកបំពាក់ឲ្យនាងក្រមុំរួចបីនាងឡើងទៅលើបន្ទប់ដាក់លើក្រែឲ្យដេកស្រួលបូលរួចទាញភួយដណ្ដប់ឲ្យស្រីស្រស់ឆ្ងល់ថាបបោមាត់ចេតនាចាំងរហ័សទាំងញញឹមខឹងព្រុននេះមិនមែនជាបរិសុទ្ធបីដងដុំថ្មឯណាដែលនៅជាមួយស្រីស្អាតហើយមិនមានអារម្មណ៍អ្វីនោះថែមទាំងចេតនាស្រស់ស្អាតបែបនេះទៀតនេះជាការដាក់ទោសដល់នាងគម្រាមខ្ញុំស្មានថាខ្ញុំខ្លាចស្រីរៀងតូចល្អិតដូចជានាងឬភិរិយត្រូវចេញទៅយកឈាមមកបញ្ចូលឲ្យស្រស់ស្រីនឹងឆ្នាំកំឡុងផងព្រោះមើលទៅដូចជាតន់ខ្សោយណាស់ភិរិយមិនមែនជាបរិសុទ្ធដែលខ្លាចអ្វីងាយងាយទេទោះបីគេជាគ្រូពេទ្យក៏ដោយដំបូងគេពិតជាភ្ញាក់ផ្អើលពេលឃើញឆាកបាញ់ប្រហារបែបនេះតែគេជាកូនប្រុសត្រូវតែមានចិត្តរឹងមាំមិនចាំង
តើគេអាចកាន់កបិនវេះកាត់ព្យាបាលអ្នកជំងឺមិននឹងបីភិរិយមិនដឹងថាចេតនាជានណាហើយមានគំនុំអ្វីនឹងណាទើបមានគេតាមសម្លាប់បែបនេះប៉ុន្តែពេលឃើញនាងក្រមុំធ្វើឲ្យគេចិត្តមិនណាច់ទុកនាងចៅហើយក៏មិនអាចប្តឹងប៉ូលីសបានខ្លាចមានបញ្ហាដិននេះគេមានទូនីតិត្រាំតែជួយសង្គ្រោះជីវិតនាងប៉ុណ្ណោះចំណែករឿងផ្ទាល់ខ្លួនទុកឲ្យនាងចាត់ការដោយខ្លួនឯងចុះមិនប់សង្ហាដណ្ដប់ភួយឲ្យឆោមល្អទៅពេញទៅលោកមកទុំយំទាប្រោ